ខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោកនាងកញ្ញាជាទីមេត្រីមន្ត្រីគណៈបកប្រឆាំងរិះគន់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតកំពុងលួចទ្រព្យសម្បត្តិជាតិតាមរយៈការកាត់ដីសាធារណៈរបស់រដ្ឋនៅខេត្តកំពង់ចាមមកធ្វើជាកម្មសិទ្ធិនិងធ្វើជាសម្បត្តិរបស់គណៈបកប្រជាជនកម្ពុជាបាទការរិះគន់នេះដើម្បីបន្ទាប់ពីលោកហ៊ុនម៉ាណែតចេញអនុក្រឹត្យកាត់ដីជាង9ហិកតាដែលគ្រប់គ្រងដោយរដ្ឋបាលខេត្តកំពង់ចាមឲ្យទៅគណៈកម្មការរបស់គណៈបកកណ្ដាលអាជ្ញាបាទយើងប្រកល់នាទីនេះជូនដល់លោកយុនសមៀនរាយការណ៍ជូនលោកនាងអំពីរឿងនេះពីរដ្ឋធានីវ៉ាស៊ីនតោនមន្ត្រីចំពោះនៃគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានប្រាប់បច្ចុប្បន្នអាស៊ីសេរីនៅថ្ងៃទី4ឧសភាថាការផ្ទេរដីសម្បត្តិរបស់រដ្ឋទៅជារបស់គណៈបកនយោបាយណាមួយគ្រប់គ្រងគឺជាអំពើខុសច្បាប់ដែលតុលាការនិងរដ្ឋសភាត្រូវបើកការស៊ើបអង្កេតសាកសួរនាយរដ្ឋមន្ត្រីដែលអនុញ្ញាតឲ្យធ្វើរឿងនេះរហូតអាចមានការទម្លាក់មេដឹកនាំរូបនេះទៀតផងនៅប្រទេសប្រកាន់ប្រជាធិបតេយ្យគេមិនអាចអត់អោនឲ្យនាយរដ្ឋមន្ត្រីដែលធ្វើកិច្ចការដើម្បីផលប្រយោជន៍បាក់ដើម្បីផលប្រយោជន៍តខ្លួននោះទេប្រកាសជានៅប្រទេសសេរីហ្នឹងគេទម្លាក់នាយរដ្ឋមន្ត្រីហ្នឹងពីតំណែងនាយរដ្ឋមន្ត្រីហ្នឹងហើយព្រោះធ្វើការដើម្បីផលប្រយោជន៍បាក់របស់ខ្លួនដើម្បីផលប្រយោជន៍តខ្លួនមិនគិតពីផលប្រយោជន៍ជាតិទេការលើកឡើងរបស់មន្ត្រីបកប្រឆាំងរូបនេះគឺធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតបានសម្រេចធ្វើអនុប្រយោគដីមួយកន្លែងទំហំជាង 93,000 ម៉ែត្រការ៉ារបស់រដ្ឋបាលខេត្តកំពង់ចាមពីទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមកជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋនិងផ្ទេរការកាន់កាប់ឲ្យគណៈកម្មាធិការគណបកប្រជាជនកម្ពុជាខេត្តកំពង់ចាមតាមអនុក្រឹត្យចុះកាលពីថ្ងៃទី22ខែមីនាឆ្នាំ2024ដីជាង 90,000 ម៉ែត្រការ៉េឬស្មើនឹងជាង 9 ហិកតាដែលរដ្ឋាភិបាលផ្ទេរកម្មសិទ្ធិទៅឲ្យគណៈបកប្រជាជនកម្ពុជានោះគឺជាកម្មសិទ្ធិរបស់សាលាខេត្តកំពង់ចាមដែលមានទីតាំងស្ថិតនៅសង្កាត់បឹងកក់ខេត្តកំពង់ចាមដីនេះអាចមានតម្លៃរហូតដល់ខ្ទង់លានដុល្លារច្បាប់ភូមិបាលឆ្នាំ2001ចែងថាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមិនអាចលក់ដូរបានឡើយហើយកម្មសិទ្ធិនៃទ្រព្យសម្បត្តិទាំងនោះមិនអាចកំណត់អាជ្ញាយុកាលបាននោះទេទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋនៅពេលបាត់បង់ប្រយោជន៍សាធារណៈអាចត្រូវចាត់បញ្ចូលជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋតើតើខ្លាយជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋទើបទ្រព្យសម្បត្តិទាំងនោះអាចជាកម្មសិទ្ធិនៃការលក់ការដូរការបែងចែកឬការផ្ទេរសិទ្ធិតាមការកំណត់ដោយច្បាប់រីឯការបំលែងទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋទៅជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋនោះគឺត្រូវធ្វើឡើងតាមច្បាប់អនុប្រយោគវត្ថុអាស៊ីសេរីមិនអាចតាក់ទងអភិបាលខេត្តកំពង់ចាមលោកអ៊ុនចន្ទដានិងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានដើម្បីសុំការបកស្រាយបញ្ជាក់ពីមូលហេតុនៃការកាត់ដីដែលជាទ្រព្យសម្បត្តិរបស់រដ្ឋបានទេនៅថ្ងៃទី4ខែឧសភាយ៉ាងណាក៏ដោយចុះមន្ត្រីគណៈបកប្រឆាំងយល់ឃើញថាដីកម្មសិទ្ធិរបស់រដ្ឋដែលរដ្ឋាភិបាលកាត់យកឲ្យគណៈបកកណ្ដាលអំណាចនេះអាចនឹងត្រូវគេយកទៅសាងសង់អគារទីស្នាក់ការដោយសារតែគំនិតរបស់មេដឹកនាំគណៈបកកណ្ដាលអំណាចចូលចិត្តសាងសង់អគារបកខ្លួនឯងធំស្គមស្កៃជាងអគាររដ្ឋបាលដែលបម្រើសេវាកម្មសាធារណៈដល់ប្រជាពលរដ្ឋទុបីអគារបកនោះត្រូវបានគេប្រើប្រាស់ម្ដងម្កាលឬបិទទ្វារទុកចោលក៏ដោយតើតន្តឹងរឿងនេះអ្នកសិក្សាកិច្ចការនយោបាយលោកប៉ៅមករាមានប្រសាសន៍ថាការធ្វើអនុប្រយោគដីរបស់រដ្ឋឲ្យទៅគណៈបកនយោបាយប្រើប្រាស់គឺជារឿងមិនមានប្រយោជន៍ជាសាធារណៈដល់ប្រជាពលរដ្ឋឡើយហើយអ្វីដែលជាការចាំបាច់រដ្ឋាភិបាលគួរតែដល់អនុប្រយោគឬការចែកដីទៅលើពលរដ្ឋដែលមានបញ្ហាចំនួននៅតាមតំបន់មួយដែលមានបញ្ហាកន្លងមកណាជាជាងផ្ដល់អនុប្រយោគទៅដល់គណៈបកនយោបាយដែលប្រើប្រាស់យកដីរដ្ឋទៅប្រើប្រាស់ក្នុងការបម្រើទីស្នាក់ការឬក៏ធ្វើមន្ទីរបាក់របស់ខ្លួនវិញករណីគណៈបកប្រជាជនកម្ពុជាកាន់កាប់និងសាងសង់ទីស្នាក់ការគណៈបកលើដីរដ្ឋកន្លងមកធ្លាប់មានការរិះគន់ពីសំណាក់ប្រជាពលរដ្ឋនិងមន្ត្រីគណៈបកប្រឆាំងជាហូហែដោយចាត់ទុកថាគណៈបកកណ្ដាលអំណាចមួយនេះបានរំលោភយកសម្បត្តិសាធារណៈរបស់រដ្ឋបម្រើប្រយោជន៍របស់ខ្លួននៅក្នុងនោះមានដូចជាករណីយកដីសាលារៀនទៅធ្វើជាទីស្នាក់ការគណៈបកប្រជាជនកម្ពុជានៅស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងកាលពីឆ្នាំ2012និងការយកដីរដ្ឋធ្វើស្នាក់ការគណៈបកនៅឃុំតំបែខេត្តត្បូងឃ្មុំកាលពីឆ្នាំ2016ជាដើមខ្ញុំយុនសាមៀនវត្ថុអាស៊ីសេរីប្រធានាធិបតី Washington
បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទហើយសេចក្តីរាយការណ៍ជាបន្តទៅទៀតនេះយើងផ្ដោតទៅលើសកម្មភាពនិងសុវត្ថិភាពរបស់ជនភៀសខ្លួននៅក្នុងប្រទេសថៃវិញម្ដងបាទជនភៀសខ្លួនខ្មែរអះអាងថាពួកគេនៅតែជួបបញ្ហាសុវត្ថិភាពនិងការធ្វើទុកបុកម្នេញពីអាជ្ញាធរថៃសហការជាមួយនឹងរដ្ឋាភិបាលកម្ពុជាដើម្បីស្វែងរកចាប់ខ្លួនពួកគេដាក់គុកបាទមន្ត្រីសិទ្ធិមនុស្សបន្តស្នើឲ្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនគូជជែកជាមួយនឹងរដ្ឋាភិបាលថៃបន្ថែមទៀតដើម្បីជួយការពារសុវត្ថិភាពរបស់ជនភៀសខ្លួនទាំងនោះលើមូលដ្ឋានការគោរពសិទ្ធិមនុស្សបាទយើងប្រកាសនៅទីនេះជូនដល់លោកច័ន្ទដារ៉ូរាយការណ៍អំពីរឿងនេះជូនលោកនាងដូចតទៅជនភៀសខ្លួនខ្មែរខកចិត្តចំពោះសមត្ថកិច្ចថៃដែលបន្តគំរាមកំហែងនិងស្វែងរកចាប់ខ្លួនពួកគេមិនដកដៃសប្តាហ៍នេះបើទោះបីពួកគេខ្វះខាតស្បៀងអាហារប្រកាសចាយវាយនិងប្រឈមបញ្ហាសុខភាពយ៉ាងណាក្តីក៏អ្នកខ្លះកំពុងគេចខ្លួនពីកន្លែងមួយទៅកន្លែងមួយហើយអ្នកខ្លះទៀតសំងំរស់នៅក្នុងបន្ទប់ជួលដើម្បីគេចខ្លួនពីការធ្វើបាបឬបារម្ភខ្លាចសមត្ថកិច្ចថៃចាប់ដាក់គុកនិងបញ្ជូនទៅកម្ពុជាវិញជនភៀសខ្លួនបញ្ហានយោបាយនិងជាអតីតអ្នកទោសមនសិការលោកវឿនវាសនាអវិជ្ជាអាស៊ីសេរីដឹងថាចាប់តាំងពីលោកហ៊ុនម៉ាណែតទៅទស្សនកិច្ចនៅប្រទេសថៃកាលពីខែកុម្ភៈមកមន្ត្រីសិទ្ធិមនុស្សបានជួយអន្តរាគមន៍បដូរកន្លែងស្នាក់នៅឲ្យលោកចំនួន2ដងមកហើយដោយសារប៉ូលីសថៃប៉នប៉ងចាប់លោកនៅផ្ទះជួលមួយកន្លែងក្នុងតំបន់អនុសាវរីយ៍ជាច្រើនដងតែមិនបានសម្រេចទន្ទឹមនឹងនេះលោកអះអាងថាការពីពេលថ្មីៗនេះអ្នកគាំទ្រគណបកប្រជាជនកម្ពុជាម្នាក់បានសរសេរសារក្នុងប្រអប់បញ្ចេញមតិលើ Facebook បានប្រកាសស្វែងរកចាប់ខ្លួនលោកទៅកម្ពុជាវិញបន្ទាប់ពីលោករីគុណរដ្ឋាភិបាលនឹងប្រកាសលាលែងពីសមាជិកគណបកកណ្ដាលអំណាចជាថ្នូរនឹងការដោះលែងពីពន្ធនាគារកន្លងទៅលោកវឿនវាសនាឲ្យដឹងថាបញ្ហាទាំងនេះបានធ្វើឲ្យលោកនិងសកម្មជនដទៃទៀតរស់នៅប្រទេសថៃទាំងផិតភ័យនិងប្រឈមបញ្ហាជីវភាពប្រចាំថ្ងៃខ្ញុំនឹងជាប់ជាជនភៀសខ្លួនផ្នែកនយោបាយដែលគ្រប់គ្រងដោយឧត្តមស្នងការអង្គការសហប្រជាជាតិដែលហៅកាត់ថា UNHCR រួចហើយក៏ដោយប៉ុន្តែពួកគេមិនបានផ្ដល់សិទ្ធិឲ្យខ្ញុំជ្រកកោននៅប្រទេសគេពេញលេងទេគឺគេបំពានសិទ្ធិជនភៀសខ្លួនដែលជារូបខ្ញុំខ្លាំងធ្ងន់ធ្ងរជាទីបំផុតស្រដៀងគ្នានេះដែរជនភៀសខ្លួនម្នាក់ទៀតលោកស្រីហងអានដែលរត់គេចពីការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលកម្ពុជារៀបរាប់ថាបច្ចុប្បន្នជីវិតរបស់គ្រួសារជនភៀសខ្លួនខ្មែររស់នៅប្រទេសថៃប្រៀបនឹងមនុស្សជាប់គុកដែរដោយគ្មានសិទ្ធិសេរីភាពក្នុងការដើរហើរឲ្យបានពេញលេញឡើយពលគឺរដ្ឋាភិបាលថៃតែងតែដាក់ឡានត្រង់ចតនៅមុខផ្ទះជួលដើម្បីឃ្លាំមើលពួកលោកស្រីជាពិសេសការរុកថតស្វែងរកចាប់ខ្លួនតាមការចងអល់បង្ហាញពីមន្ត្រីស្ថានទូតខ្មែរប្រចាំទីក្រុងបាងកកបានដល់រដ្ឋាភិបាលឈប់ធ្វើទុកបុកម្នេញហើយឈប់ប្រើស្ថានទូតខ្មែរជាក្រុមហ៊ុនមួយដែលផ្ដាច់មុខធ្វើទុកបុកម្នេញហើយបំរើផលប្រយោជន៍គណបក្សប្រជាជនផ្ដាច់មុខដើម្បីធ្វើបាបខ្មែរដែលបានភៀសខ្លួនមកហ្នឹងឲ្យឈប់ទៅចាសូមចងកម្មចងពីជាមួយខ្មែរគ្នាឯងទេការបង្ក្រាបលើជនភៀសខ្លួនខ្មែរជាបន្តបន្ទាប់នេះបានកាត់ឡើងចាប់តាំងពីទំនាក់ទំនងរវាងគ្រួសារលោកហ៊ុនសែននិងគ្រួសារលោកថាក់ស៊ីនពង្រឹងឥទ្ធិពលនយោបាយស្អិតរមួតនៅរយៈពេលចុងក្រោយនេះមន្ត្រីគណៈបកប្រឆាំងនិងអ្នកខ្លំមើលយល់ថាអ្នកកាន់អំណាចកម្ពុជាថៃកំពុងប្រើវប្បធម៌នយោបាយជួយគ្នាតាមរយៈការធ្វើទុកបុកម្នេញនិងស្វែងរកចាប់ជនភៀសខ្លួនខ្មែរវិទ្យុអាស៊ីសេរីមិនអាចតតឹងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណានិងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានដើម្បីសាកសួរជំវិញរឿងនេះបានទេនៅថ្ងៃទី4ខែឧសភាជំវិញរឿងនេះអនុប្រធានផ្នែកសិទ្ធិមនុស្សដីធ្លីនិងធនធានធម្មជាតិនៃសមាគមអាត់ហុកលោកយិនមីងលីមានប្រសាសន៍ថាការធ្វើទុកបុកម្នេញលើជនភៀសខ្លួនខ្មែរជាទង្វើមិនត្រឹមត្រូវឡើយពីព្រោះពួកគេជាជនភៀសខ្លួនទទួលស្គាល់ដោយឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំប្រទេសថៃនិងកិច្ចចេញពីការតាមយាយីរបស់រដ្ឋាភិបាលខ្មែរលោកមើលឃើញថាប្រទេសថៃលែងជាកន្លែងមានសុវត្ថិភាពសម្រាប់ជនភៀសខ្លួនខ្មែរតទៅទៀតហើយដូច្នេះស
សហគមន៍អន្តរជាតិគួរចាត់វិធានការជាក់ស្ដែងហើយជំរុញដល់ភាគីថៃឲ្យងាកមកគោរពកាតព្វកិច្ចអន្តរជាតិរបស់ខ្លួនដោយរួមបញ្ចូលទាំងការការពារសុវត្ថិភាពរបស់ជនភៀសខ្លួនផងដែរសំខាន់គឺចំណុចបើសិនជាយើងបោះទីតាំងនៅលើក្នុងប្រទេសមួយហើយប្រទេសនោះមិនបានគោរពទៅតាមបេសកកម្មរបស់ខ្លួនខ្លួននៅក៏គ្មានប្រយោជន៍អីដែរបាទអញ្ចឹងបានខ្ញុំចង់សង្កត់ធ្ងន់ថាទៅលើរវាងម្ដងសូកានោះហើយនឹងរដ្ឋាភិបាលថៃត្រូវនិយាយគ្នាឡើងវិញពីបញ្ហាទាំងអស់នេះបាទចាប់តាំងពីគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសផ្ដាច់មកកាលពីឆ្នាំ2017មកដល់សប្ដាហ៍នេះអ្នកនយោបាយសកម្មជនសិទ្ធិមនុស្សអ្នកសារព័ត៌មាននិងសកម្មជនដីធ្លីជាដើមបានភៀសខ្លួនទៅប្រទេសថៃជាបន្តបន្ទាប់បច្ចុប្បន្នមានជនភៀសខ្លួនខ្មែរជាង100នាក់កំពុងរស់នៅប្រទេសថៃដើម្បីគេចពីការធ្វើទុកបុកម្នេញនៃរដ្ឋាភិបាលដឹកនាំដោយត្រកោហ៊ុនក្នុងចំណោមនោះសមត្ថកិច្ចថៃបានចាប់ជនភៀសខ្លួនខ្មែរចំនួន18នាក់មានកុមារផងដែរកំពុងជាប់ឃុំនៅក្នុងពន្ធនាគារប្រទេសថៃនៅមុនពេលលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតទៅបំពេញទស្សនកិច្ចនៅទីនោះកាលពីខែកុម្ភៈខ្ញុំបាទចន្ទរោវិទ្យុអាស៊ីសេរីបាទលោកនាយកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះយើងក្រឡេកមកមើលសិទ្ធិសេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជានៅក្នុងរជ្ជកាលរបស់ការដឹកនាំរបស់ឪពុកនិងកូនវិញបាទអង្គការអ្នករាយការណ៍គ្មានព្រំដែន Reporters Without Borders រកឃើញថាសិទ្ធិភាពសារព័ត៌មានបន្តធ្លាក់ចុះជាបន្តបន្ទាប់ដោយសារតែរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែននិងនាយករដ្ឋមន្ត្រីបច្ចុប្បន្នលោកហ៊ុនម៉ាណែតបន្តដាក់គោលដៅបំបត្តិប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបាទយើងប្រកូលនេះជូនដល់លោកយ៉ាងច័ន្ទរារាយការណ៍អំពីរឿងនេះជូនលោកនាងពីរដ្ឋធានី Washingtonអង្គការអ្នករាយការណ៍គ្មានព្រំដែន Reporter Without Border បានចេញផ្សាយរបាយការណ៍ស្ដីពីសន្ទុះសេរីភាពសារព័ត៌មានពិភពលោកសម្រាប់ឆ្នាំ2024ដោយដាក់ចំណាត់ថ្នាក់កម្ពុជានៅក្នុងលេខរៀងទី151នៅក្នុងចំណោមប្រទេសចំនួន180បើប្រៀបធៀបទៅនឹងសន្ទុះឆ្នាំ2023កម្ពុជាទទួលបានចំណាត់ថ្នាក់លេខ147ហើយការធ្លាក់ចុះនេះគឺដោយសារតែការបន្តបង្ក្រាបលើសេរីភាពសារព័ត៌មានដោយអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែននិងកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតអង្គការអ្នករាយការណ៍គ្មានព្រំដែនឲ្យដឹងថាប្រព័ន្ធផ្សព្វផ្សាយនិងសារព័ត៌មានបានរីកចម្រើនចាប់តាំងពីឆ្នាំ1980រហូតដល់ការបង្ក្រាបលើសេរីភាពសារព័ត៌មានចាប់តាំងពីឆ្នាំ2017ហើយការគាបសង្កត់ប្រឆាំងទៅនឹងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហាក់ដូចជាត្រូវបានបន្តដោយនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតដែលបានកាន់អំណាចតាំងតែពីខែសីហាឆ្នាំ2023មកអង្គការអន្តរជាតិមួយនេះបន្តទៀតថាប្រព័ន្ធផ្សព្វផ្សាយនិងសារព័ត៌មានស្ទើរតែទាំងអស់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលហើយរឿងជាច្រើនដូចជាគណៈបកប្រឆាំងអំពើពុករលួយនិងវិនិច្ឆ័យកម្មប្រៃឈើមិនត្រូវបានផ្សព្វផ្សាយនោះទេលោកហ៊ុនសែនបានបញ្ជាក់បាត់វិទ្យុសម្លេងប្រជាធិបតេយ្យ VOD កាលពីខែកុម្ភៈឆ្នាំ2023ដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់បរិយាកាសប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅក្នុងប្រទេសរបាយការណ៍ដដែលបន្តទៀតថាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យត្រូវបានបំផ្លិចបំផ្លាញជាបន្តបន្ទាប់ហើយសម្បីតែមុនការផ្ទៃអំណាចឲ្យតែកូនប្រុសខ្លួនលោកហ៊ុនសែនក៏បានបាត់ខ្ទប់បណ្ដោយប្រជាពលរដ្ឋចូលទៅអានព័ត៌មានវិទ្យុអាស៊ីសេរីមូលដ្ឋានទិន្នន័យសាធារណៈកំណត់ត្រានិងកាសែតអនឡាញ The Cambodia Daily Times ទៀតផងចំណែកម្ចាស់ក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយនិងសារព័ត៌មានស្ទើរតែទាំងអស់គឺជាខ្សែស្រឡាយនិងជាអ្នកចិត្តស្ទិតនឹងរដ្ឋាភិបាលជាឧទាហរណ៍ប្អូនស្រីរបស់លោកនាយរដ្ឋមន្ត្រីគឺអ្នកស្រីហ៊ុនម៉ាណាគឺជាប្រធានក្រុមហ៊ុនដ៏ធំមួយដែលកាន់កាប់កាសែតទស្សនាវដ្តីស្ថានីយវិទ្យុទូរទស្សន៍និងគេហទំព័រព័ត៌មានដែលសុទ្ធសឹងតែសរសើរពីគុណតម្លៃរបស់រដ្ឋាភិបាលរីឯម្ចាស់ក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយផ្សេងទៀតមានដូចជា Fresh News ជាដើមដែលជាភ្នាក់ងារនិងជាអ្នកឃោសនារដ្ឋាភិបាលនោះមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងក្រុមគ្រួសារត្រកូលហ៊ុនវិទ្យុអាស៊ីស្រីមិនទាន់អាចសុំការឆ្លើយតបរឿងនេះពីរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកមេតភត្រានិងអ្នកនាំពាក្យក្រសួងមួយនេះគឺលោកទេពអសនារិទ្ធបាននៅឡើយទេនៅថ្ងៃទី4ខែឧសភាទោះជាយ៉ាងនេះក្តីកាលពីថ្ងៃទី3ខែឧសភានាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានថ្លែងថាកម្ពុជាមានអ្នកសារព័ត៌មានប្រមាណ 10,000 នាក់និងស្ថាប័នសារព័ត៌មានជាង 2,000 អង្គភាពហើយលោកបានកត់សម្គាល់ថាលំហសេរីភាពសារព័ត៌មាននៅកម្ពុជាកាន់តែរីកចម្រើននិងឈ្មោះទៅរកការរៀបចំបាននៅសណ្ដាប់ធ្នាប់ល្អប្រសើរឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក Patrick Murphy បានថ្លែងនៅក្នុងទិវាសេរីភាពសារព័ត៌មានថាសហរដ្ឋអាមេរិកចង់ឃើញគ្រប់ភាគីពាក់ព័ន្ធទាំងអស់ជាពិសេសរដ្ឋាភិបាលលើកកម្ពស់នឹងការពារសេរីភាពសារព័ត៌មាន
លោកថ្លែងថាក្នុងរយៈពេល5ឆ្នាំនេះរដ្ឋាភិបាលបន្តគៀបសង្កត់និងបាត់ប្រព័ន្ធសព្វផ្សាយឯករាជ្យហើយប្រជាពលរដ្ឋនិងរដ្ឋាភិបាលមិនទទួលបានព័ត៌មានគ្រប់ជ្រុងជ្រោយនោះទេ។របាយការណ៍របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR ចេញផ្សាយកាលពីថ្ងៃទី24ខែមេសាបង្ហាញថាចំនួននៃការរដ្ឋបတ်សេរីភាពបញ្ចេញមតិដោយផ្ទាល់នឹងតាមរយៈប្រព័ន្ធអ៊ីនធឺណិតពេញមួយឆ្នាំ2023មានចំនួនជាង200ហេតុការណ៍ដែលចំនួននេះកើនឡើងជិត2ដងបើប្រៀបធៀបទៅនឹងឆ្នាំ2022ការរដ្ឋបတ်សេរីភាពខាងការបញ្ចេញមតិទាំងនោះមានដូចជាការបង្ខំឲ្យលុបរូបភាពការតាមដាននិងការថតរូបនៅពេលចុះយកព័ត៌មានការចាប់យកឧបករណ៍អ្នកសារព័ត៌មាននិងអំពើហិង្សាទៅលើអ្នកសារព័ត៌មានជាដើមខ្ញុំយ៉ងច័ន្ទដារ៉ាវ៉ាត់ស៊ូអាស៊ីសេរី Washington បាទលោកនាងកញ្ញាជាទីមេត្រីជាបន្តនេះខ្ញុំបាទនាំអស់លោកនាងទៅមើលសកម្មភាពរបស់យុវជនដែលទៅចុះសិក្សាអំពីបញ្ហាព្រំដែនរវាងកម្ពុជានិងវៀតណាមឯនោះវិញបាទមន្ត្រីឃុំតន្ត្រីគុំនឹងមន្ត្រីសាលាស្រុកអូយ៉ាដាវរួមទាំងប៉ូលីសបានចុះឃ្លាំមើលថតរូបនិងសួរនាំក្រុមនិស្សិតជាង20នាក់ដែលធ្វើដំណើរពីភ្នំពេញទៅសិក្សាបញ្ហាព្រំដែនកម្ពុជាវៀតណាមនៅក្នុងខេត្តរតនគិរីបាទទោះប្រឈមទៅនឹងរូបភាពគំរាមកំហែងនិងព្យាយាមរារាំងពីក្រុមសម្បត្តិកិច្ចយ៉ាងណាក្តីក៏ពួកគាត់នៅតែព្យាយាមសិក្សាស្វែងយល់អំពីបញ្ហាព្រំដែននិងបញ្ហាផ្សេងៗនៅតំបន់ព្រំដែននោះបាទទោះយ៉ាងណាក្តីក្រុមនិស្សិតទាំងនោះនៅតែជំនះចូលទៅដល់ទីតាំងបោះបង្គោលព្រំដែននិងបានជួបប្រជាពលរដ្ឋខ្មែររស់នៅតាមព្រំដែននោះបាទសូមទស្សនាសកម្មភាពរបស់ក្រុមនិស្សិតនៅអំពីបញ្ហានេះនៅតំបន់ព្រំដែនដូចតទៅនេះជាសកម្មភាពយុវជនដើរទៅមើលព្រំដែនហើយក៏មានការហាមឃាត់ពីអាជ្ញាធរដែរឥឡូវគាត់ទៅទាំងអស់គ្នាយុវជនយើងបុកទៅមើលដើម្បីជំនះស្វែងយល់ពីបញ្ហាព្រំដែនឥឡូវយុវជនក៏បុកទៅមើលហើយក៏អាជ្ញាធរទៅតាមមកតំបន់នេះមានការសួរនាំច្រើនអំពីអាជ្ញាធរដោយសារគាត់បារម្ភខ្លាចយើងមកធ្វើអីធ្វើអីតែទោះបីយ៉ាងណាក៏ដោយចុះខ្ញុំនៅតែសង្ឃឹមថាបងប្អូនអាជ្ញាធរទាំងអស់នៅតែដោះស្រាយការពារនេះតទៅមុខទៀតហើយនឹងបងប្អូនជាប្រវត្តិរបស់នេះខ្ញុំគិតថានឹងមានដំណោះស្រាយល្អៗជាច្រើនសម្រាប់គាត់ដោយសារតែខ្ញុំមើលឃើញថាគាត់មានបញ្ហាច្រើនដោយសារខ្វះទឹកស្អាតមកទីពេទ្យឆ្ងាយការរៀនសិក្សារបស់ក្មេងៗនៅតំបន់នេះមិនសូវបានដឹកដល់ទៅសាទី1សាលាឆ្ងាយទី2ជីវភាពអញ្ចឹងទៅគាត់ពិបាកក្នុងការសិក្សាបានភាគច្រើនសិក្សាបានត្រឹមថ្នាក់ទី1ទេមិនងាយមានអ្នកដែលតទៅចប់ទី12ឬក៏បន្តទៅសាកលវិទ្យាល័យទៀតហ្នឹងហើយជាចំណុចខ្វះខាតរបស់ជីវរតនៅតាមនេះហើយខ្ញុំសូមពរឲ្យរដ្ឋាភិបាលរដ្ឋមន្ត្រីបបទាំងអស់ជួយមើលជួយពិនិត្យសាឡើងវិញអំពីជីវភាពរស់នៅរបស់បងប្អូនជីវរតខ្មែរនៅតំបន់អូយ៉ាដាវនេះឯងហើយមើលពីការខ្វះខាតរបស់គាត់អំពីសេវាសាធារណៈបងគាត់គាត់នៅខ្វះខាតច្រើនហើយការរស់នៅរបស់គាត់ជួបការលំបាកច្រើនខ្ញុំតែគាត់មេខ្ញុំមេវាសុំមេសុំមេសុំមេក្នុងនាមយើងជាយុវជនជាកូនខ្មែរមករូបហ្នឹងត្រូវតែមិនដោះម្នាក់សការឆន្ទៈស្រឡាញ់ជាតិស្រឡាញ់ទឹកដីខ្លួនឯងដោយសារតែទី1ទឹកដីខ្មែរយើងគឺមានគុណបំណាច់ចំពោះប្រជាពលរដ្ឋយើងគ្រប់រូបជាពិសេសបងប្អូនខ្មែរយើងអញ្ចឹងយើងត្រូវតែធ្វើរឿងអីមួយដើម្បីចូលរួមថែរក្សាតែបន្តព្រំដែនរបស់យើងឃើញថាអត់មានដើមឈើឬក៏សួនច្បារឬក៏ធុងចំរាមអីទេតែបើខាងគេគេមានបកគោដូចជាប៉មគេមានសួនច្បារគេមានខ្វាយព្រំដែនផ្សេងផ្សេងមានបកគោមានប៉ោះមានអីនៅក្នុងហ្នឹងតែនៅពេលខាងយើងវិញគឺប៉ោះនៅខាងលើប៉ោះនៅខាងលើហើយចំរាមគឺរាយប៉ាពេញផ្លូវហ្មងអញ្ចឹងយើងគិតថាយើងចង់ស្នើឲ្យថ្នាក់ដឹកនាំគឺជួយពិនិត្យចារណាមើលឡើងវិញតទៅជាមួយនឹងតំបន់ព្រំដែននេះនឹងចិនក្រុងធ្វើសមយុទ្ធយុធានាគមាសចាប់ពីពាក់កណ្ដាលខែឧសភានេះស្របពេលដែលគម្រោងព្រែកជីកហ្វូណននិងគម្រោងមូលដ្ឋានកងទ័ពជើងទឹកក្រៀមកាន់តែមានភាពតានតឹងនិងនៅតែរងការចោទប្រកាន់ពីមន្ត្រីយោធាបាទពីស្ថាប័នផ្សេងផ្សេងទៅលើមន្ត្រីយោធាចិននោះបាទយើងប្រកាសនេះជូនដល់អ្នកស្រីម៉ៅសុធិនីរាយការណ៍អំពីរឿងនេះដូចតទៅ
គម្រោងការធ្វើសម្ពាធយោធានាមាសប្រចាំឆ្នាំ2024រវាងកងទ័ពកម្ពុជានិងចិននឹងកាន់តែធ្វើឲ្យបណ្ដាប្រទេសមួយចំនួនក្នុងតំបន់ព្រួយបារម្ភពីការពង្រីកអត្តពលនៃវត្តមានយោធាចិនក្នុងតំបន់ខណៈគម្រោងមួយចំនួនដូចជាការសាងសង់មូលដ្ឋានកំពង់ផែកងទ័ពជើងទឹករៀមនិងគម្រោងប្រជាជាតិហ្វុនណានកាន់តែឡើងកម្ដៅនិងរងការចាប់ប្រកាន់ថាចិនប្រើប្រាស់កម្ពុជាធ្វើជាឈ្នាន់ក្នុងការសម្រេចមេត្តារបស់ខ្លួនម្យ៉ាងទៀតគម្រោងសម្ពាធយោធារវាងកងទ័ពកម្ពុជាដែលរៀបចំជាមួយកងទ័ពសាធារណរដ្ឋប្រជាមានិតចិនជាបន្តបន្ទាប់មកនេះក៏កាន់តែឆ្លុះបញ្ចាំងឲ្យឃើញថាកម្ពុជាលំអៀងផ្នែកនយោបាយទៅប្រទេសចិនខណៈកម្ពុជានៅតែគ្មានចេតនាក្នុងការស្ដារស្ថានភាពនយោបាយនិងចរចាការធ្វើសម្ពាធយោធារួមគ្នាជាមួយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តប្រទេសលោកសេរីនៅឡើយអ្នកសិក្សាផ្នែកសង្គមនិងនយោបាយលោកប៉ៅមករាប្រាប់វិទ្យុអសីស្រីនៅថ្ងៃទី4ខែសុភាថាវិស័យយោធាគឺជាផ្នែកមួយរបស់ចិនដែលព្យាយាមពង្រីកអត្តពលកងទ័ពខ្លួនតាមរយៈសម្ព័ន្ធមិត្តឬប្រទេសដែលពឹងផ្អែកលើចិនខ្លាំងលោកមើលឃើញថាការធ្វើសម្ពាធយោធារវាងកងទ័ពកម្ពុជានិងចិននេះក៏ជារបៀបរបបប្រយុទ្ធសាស្ត្ររបស់ចិនដែលព្យាយាមបញ្ជ្រាបអត្តពលលើកម្ពុជានិងនៅក្នុងតំបន់កម្ពុជាគួរតែតេងច្បាប់ឬក៏គោរពនីតិរដ្ឋច្បាប់ដែលមានជាធរមានទីពិសេសគឺរដ្ឋធម្មនុញ្ញឆ្នាំ1993ហ្នឹងតែនៅក្នុងចំពោះ4មាត្រា53ដែលនិយាយអំពីអព្យាក្រឹតភាពរបស់កម្ពុជាដែលមិនចូលបកសម្ព័ន្ធហើយវគ្គខណ្ឌ5មានន័យថារដ្ឋធម្មនុញ្ញមិនអនុញ្ញាតឲ្យកងទ័ពបរទេសណាមួយមកធ្វើជើងឬក៏មានវត្តមាននៅកម្ពុជាដែរអ្នកនាំពាក្យក្រសួងការបរទេសលោកឈុំសុជាតប្រាប់កាសែតក្នុងស្រុកកាលពីថ្ងៃទី2ខែសុភាថាកងទ័ពកម្ពុជានិងចិនកំពុងរៀបចំត្រៀមធ្វើសម្ពាធយោធានាមាសរួមគ្នាប្រចាំឆ្នាំក៏ប៉ុន្តែលោកមិនទាន់អាចបញ្ជាក់ពីកាលបរិច្ឆេទជាក់លាក់និងខ្លឹមសារនៃគម្រោងសម្ពាធនោះនៅឡើយទេចាប់វិជ្ជាស៊ីស្រីមិនទាន់អាចតងលោកឈុំសុជាតដើម្បីសាកសួរជាមួយរឿងនេះបន្ថែមបានទេនៅថ្ងៃទី4ខែឧសភាសម្ពាធយោធានាមាសរួមគ្នារវាងកងទ័ពកម្ពុជានិងចិនកាលពីឆ្នាំ2023ធ្វើឡើងនៅបរិវេណភ្នំជុំរីករាយខេត្តកំពង់ឆ្នាំងចិនបានបញ្ជូនអាវុធយុទ្ធភណ្ឌធនធ្ងន់និងកងទ័ពជាង200នាក់មកកម្ពុជាដោយផ្ដោតសំខាន់ពង្រឹងសមត្ថភាពកងទ័ពកម្ពុជារក្សាសន្តិសុខនិងជួយសង្គ្រោះប្រជាពលរដ្ឋពីគ្រោះធម្មជាតិផ្សេងៗកម្ពុជាបានធ្វើសម្ពាធយោធាជាមួយកងទ័ពចិនចំនួន6ដងរួចមកហើយចាប់តាំងពីឆ្នាំ2016ប៉ុន្តែកម្ពុជាបានលុបចោលដល់ខ្លួនឯងចំពោះការធ្វើសម្ពាធយោធាជាមួយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអាមេរិកគឺអូស្ត្រាលីកាលពីឆ្នាំ2017អ្នកតាមដានភូមិសាស្ត្រនៅតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកលោកសេងវ៉ាន់លីយថាគម្រោងសម្ពាធយោធារវាងកម្ពុជានិងចិនកាន់តែឆ្លុះបញ្ចាំងពីកិច្ចសហប្រតិបត្តិការវិស័យយោធារវាងប្រទេសទាំងពីរកាន់តែជិតដិតបន្ថែមទៀតទោះយ៉ាងណាលោកមើលឃើញថាក្នុងបរិបទដែលកម្ពុជារងការចោទប្រកាន់លើគម្រោងមួយចំនួនដែលគ្រប់គ្រងដោយប្រទេសចិនការធ្វើសម្ពាធយោធានេះអាចនឹងធ្វើឲ្យមានភាពតានតឹងក្នុងតំបន់ឯកសារការផ្លាច់យោធារបស់ចិននៅក្នុងប្រទេសកម្ពុជាកាន់តែបង្កើនវានឹងធ្វើឲ្យការបំភ្លឺរកបោះស្រាយរបស់រដ្ឋាភិបាលកម្ពុជាជាញឹកញាប់វានឹងបាត់ខ្លឹមសារឬក៏គ្មានខ្លឹមសារទៅសោះដោយសារតែការបំភ្លឺការបោះស្រាយវាអាចឆ្លៃតបជាមួយនឹងសកម្មភាពចាក់ស្ដែងជាពិសេសទៅលើឯកសារការផ្លាច់យោធារវាងប្រទេសទាំងពីរហើយវត្តមាននេះវាច្បាំងរបស់ចិននៅកំពង់ផែជាទឹករៀមហើយក៏ដូចជាសកម្មភាពនានារវាងរដ្ឋាភិបាលចិនជាមួយនឹងកម្ពុជាជាពិសេសលើវិស័យផ្នែកយោធាបាទភាគីកម្ពុជានិងចិនតែងតែលើកកម្ពស់និងពង្រឹងវិស័យយោធាជាបន្តបន្ទាប់នៅពេលដែលមានជំនួបរវាងថ្នាក់ដឹកនាំនៃប្រទេសទាំងពីរក៏ប៉ុន្តែអ្នកវិភាគនិងអ្នកឃ្លាំមើលព្រួយបារម្ភថាការពឹងផ្អែកលើកិច្ចសហប្រតិបត្តិការវិស័យការពារជាតិនិងការចាប់យកចិនតែម្ខាងក្នុងការធ្វើសម្ពាធយោធានេះកម្ពុជាអាចនឹងបាត់បង់អព្យាក្រឹតរបស់ខ្លួនហើយប្រទេសចិនអាចមានឱកាសពង្រីកអត្តពលយោធារបស់ខ្លួននៅកម្ពុជាដែលជាហេតុធ្វើឲ្យបណ្ដាប្រទេសក្នុងតំបន់កាន់តែឡើងកម្ដៅចានខ្ញុំមកសិទ្ធិនីវិទ្យុអាស៊ីស្រីប្រធានធានី Washington តពាន់នឹងការរំលោភសិទ្ធិមនុស្សការតពាន់នឹងការរំលោភសិទ្ធិកាងារពលករចំណាក់ស្រុកនៅក្រៅប្រទេសនៅវិញម្ចាស់ក្រុមហ៊ុន Fatima Manpower
ដែលបញ្ជូនក្រុមពលករទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតគឺជាមន្ត្រីចំណិតរបស់រដ្ឋមន្ត្រីក្រសួងការងារលោកហេងសួរនិងមានតួនាទីជាអនុរដ្ឋលេខាធិការនៃក្រសួងការងារបាទក្រុមពលករចោទថាក្រុមហ៊ុនមួយនេះថាអនុវត្តខុសពីកិច្ចសន្យាការងារនិងគ្មានទំនួលខុសត្រូវដែលធ្វើឲ្យថៅកែក្នុងប្រទេសអារ៉ាប៊ីសាអូឌីតបង្ខំឲ្យពលករខ្មែរធ្វើការច្រើនម៉ោងមិនផ្តល់អាហារហូបចុកគ្រប់គ្រាន់និងបង្ខាំងក្រុមពលករនៅក្នុងបន្ទប់ដែលពួកគាត់ទាមទារឲ្យក្រុមហ៊ុនថៅកែគោរពសិទ្ធិពលករបាទសូមទស្សនាសេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកជីវិតាដូចតទៅអគ្គនាយកក្រុមហ៊ុន Fatima Manpower គឺលោកម៉ានតារ៉ូមីស៊ីដែលជាកូនកាត់អារ៉ាប៊ីសាអូឌីតនិងភរិយារបស់លោកគឺអ្នកស្រីស្វាយសុគន្ធារីលោកម៉ានតារ៉ូមីស៊ីមានងារជាអាយឧត្តមហើយក៏ជាមន្ត្រីជំនិតរបស់រដ្ឋមន្ត្រីក្រសួងការងារលោកហេងសួរដែរលោកត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតតែងតាំងជាអនុរដ្ឋលេខាធិការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2023ក្រុមពលករដែលកំពុងជាប់ក្នុងប្រទេសអារ៉ាប៊ីសាអូឌីតឲ្យវិទ្យុអាស៊ីសេរីដឹងថាហេតុផលដែលក្រុមហ៊ុនប្តឹងពលករគឺដោយសារតែក្រុមហ៊ុន Fatima Manpower និងក្រុមហ៊ុនក្នុងប្រទេសអារ៉ាប៊ីសាអូឌីតចង់បានភាពស្អាតស្អំអំពីរឿងរ៉ាវដែលក្រុមពលករចោទថាពួកគេរងការបង្ខំហើយថៅកែពុំបានផ្ដល់បាយទឹកឲ្យហូបចុកគ្រប់គ្រាន់ទៀតនេះពលករម្នាក់ដែលកំពុងធ្លាក់ខ្លួនឈឺពេលមកដល់កម្ពុជាវិញគឺកញ្ញាលៀងស៊ីដែនប្រាវវិទ្យុអាស៊ីសេរីនៅថ្ងៃទី1ឧសភាថាក្រុមហ៊ុននឹងថៅកែក្នុងប្រទេសអារ៉ាប៊ីសាអូឌីតបង្ខំពលករខ្មែរមិនផ្ដល់បាយទឹកឲ្យហូបចុកគ្រប់គ្រាន់គឺជាការពិតកញ្ញាបញ្ជាក់ថាចំណាយការអះអាងរបស់ក្រុមហ៊ុនដែលថាមិនគិតថ្លៃចំណាយរបស់ពលករពេលធ្វើដំណើរទៅដល់ប្រទេសអារ៉ាប៊ីសាអូឌីតគឺខុសពីការពិតដែរកញ្ញារៀបរាប់ថាពេលដល់ប្រទេសគេទើបដឹងខ្លួនថាចាញ់បោកក្រុមហ៊ុន Fatima Manpower ព្រោះក្រុមហ៊ុន Sarako ដែលកញ្ញាធ្វើការនោះប្រាប់ថានឹងកាត់ប្រាក់ខែកញ្ញាចំនួន2ខែលើថ្លៃចំណាយការធ្វើដំណើរកញ្ញាទាមទារឲ្យក្រុមហ៊ុនផ្ដល់សំណងជំងឺចិត្តនិងទទួលខុសត្រូវលើស្ថានភាពសុខភាពរបស់កញ្ញានាពេលនេះអរគុណដល់អីផងអរគុណខ្លាំងមកដល់ថាក្រុមហ៊ុនអ្នកឯងហ្នឹងឯងធ្វើស៊ីអ្នកឯងខ្ញុំឆ្អែតចិត្តត្រង់ហ្នឹងហ្នឹងឯងប្រទេសមិនគ្រប់គ្រាន់ហ្នឹងបាត់ដួលសន្លប់ទីហ្នឹងអស់ហ្នឹងពួកខ្ញុំទៅតស៊ូនិយាយតែការពិតដែលពួកខ្ញុំមើលឃើញពួកខ្ញុំជួបរបស់ពិតខ្ញុំនៅកន្លែងពិតខ្ញុំហ៊ានប្រឈមមុខហើយក៏ខ្ញុំហ៊ានតតល់ជាមួយទៀតដោយឡែកពលករដែលកំពុងជាប់ក្នុងប្រទេសអារ៉ាប៊ីសាអូឌីតថ្លែងសូមមិនបញ្ចេញឈ្មោះព្រោះព្រួយបារម្ភពីបញ្ហាសុវត្ថិភាពឲ្យដឹងដែរថាកាលពីថ្ងៃទី30ខែសីហាតំណាងក្រុមហ៊ុន Fatima Manpower បានជួបក្រុមពលករដោយប្រាប់ថាពួកគេនឹងត្រូវឡើងតុលាការក្នុងប្រទេសអារ៉ាប៊ីសាអូឌីតពេលឆាប់ៗខាងមុខនេះជាអញ្ចឹងពួកខ្ញុំនឹងអាចនៅយូរទៀតខ្ញុំសួរគាត់ថាបើត្រូវឡើងតុលាការសូមឲ្យតុលាការគេពលឿនដើម្បីយកពួកខ្ញុំទៅឡើងឲ្យហើយទៅបើថារឿងក្តីឈ្នះមិនឈ្នះអីស្រួលបើគេតាមមួយថាបើចាញ់គេចាញ់ឲ្យជាប់គុកអាហារទាំងអស់គ្នាទៅមកឲ្យលឿនបើចាំថាឈ្នះឈ្នះឲ្យបានទៅផ្ទះឲ្យលឿនពួកខ្ញុំបានថាគាត់ថាទីមួយពួកខ្ញុំអត់មានលុយផ្ញើទៅផ្ទះទេផ្ទះខ្ញុំគឺទីមួយគឺគាត់ត្រូវការលុយដូចជាខ្ញុំអីត្រូវការលុយដាក់កូនកូនត្រូវការចិញ្ចឹមគ្រួសារត្រូវការបងអង្ការខ្ញុំប្រហែលខែនេះខ្ញុំអត់មានលុយឲ្យពួកគាត់ទេ With you Azizrai បានព្យាយាមតាក់ទងអគ្គនាយកក្រុមហ៊ុន Fatima Manpower គឺលោកម៉ានតារ៉ូមីស៊ីនិងភរិយារបស់លោកគឺអ្នកស្រីស្វាយសុគន្ធារីជាច្រើនលើកប៉ុន្តែទូរស័ព្ទជាច្រើនដងគ្មានអ្នកទទួលនៅថ្ងៃទី1ឧសភាអាយអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសអារ៉ាប៊ីសាអូឌីតគឺលោកអុកសារុនប្រាប់ក្រុមពលករថាករណីក្រុមហ៊ុនប្តឹងពលករនោះលោកមិនជ្រៀតជ្រែកឬចូលរួមទេព្រោះលោកថាលោកមានតួនាទីត្រឹមជួយការពារក្រុមពលករឲ្យមានសុវត្ថិភាពនិងបានវិលត្រឡប់ទៅប្រទេសកម្ពុជាវិញជំនឿនេះតែមួយគត់គឺក្នុងរដ្ឋាភិបាលជួយពលរដ្ឋកម្ពុជាការពារពលរដ្ឋកម្ពុជាឲ្យមានសុវត្ថិភាពហើយយើងជិះយាមជំរុញទិគីមិត្តនិងទិគីពាក់ព័ន្ធដើម្បីធ្វើម៉េចបានជួយពលរដ្ឋយើងមកស្រុកខ្មែរយើងវិញនោះជាប្រភពនងធំដែលរដ្ឋាភិបាលបានដាក់ខ្ញុំឲ្យធ្វើការងារនេះសូមបីតែយើងថាជួយយើងធោះកើតងល់ដៃងល់ជើងតែគេប្រើយើងមកអត់ខ្អាយដែរក្រុមពលករដែលកំពុងជាប់ក្នុងប្រទេសអារ៉ាប៊ីសាអូឌីតជាច្រើនអ្នកខ្លះអស់សង្ឃឹមក្នុងការបានវិលត្រឡប់មកកម្ពុជាវិញគណៈក្រុមហ៊ុនប្តឹងក្រុមពលករឡើងតុលាការក្រុមពលករបញ្ជាក់ថាក្រុមហ៊ុនធ្វើបែបនេះកាន់តែធ្វើឲ្យពួកគាត់ប្រឈមមានបញ្ហាវិបត្តិផ្លូវចិត្តនិងរងអយុត្តិធម៌បន្ថែមទៀតខ្ញុំជីវិតាអាស៊ីសេរីខ្ញុំចង់ទៅខ្មែរខ្ញុំមានលុយពីខាងគាត់
បាទក្រុមគតកោនាការវលបន្តធ្វើកតកម្មដោយអហង្សានៅខាងមុខក្រុមហ៊ុនដើម្បីស្វែងរកដំណោះស្រាយការងារពីការពាក់ព័ន្ធបើទោះបីជាតឡាការតម្កល់ការផ្ដន់ទាទុះលើមេដឹកនាំសហជីពនិងសមាជិកសហជីពឲ្យជាប់ពន្ធនាគារចន្លោះពី1ឆ្នាំទៅដល់2ឆ្នាំយ៉ាងណាក្តីបាទឧត្តមសនការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនិងមន្ត្រីខ្លាំមើលសិទ្ធិការងារជំរុញឲ្យរដ្ឋាភិបាលលុបចោលការចោទប្រកាន់លើឋានៈដឹកនាំនិងសមាជិកសហជីពនាការវលហើយងាកមកដោះស្រាយបញ្ចប់វិវាទការងារឲ្យកម្មករបាទលោកយ៉ងចន្ទរារាយការណ៍អំពីរឿងនេះពីរដ្ឋធានីវ៉ាស៊ីនតោនក្រុមគឧតកោ Nagavel ប្រមាណ30នាក់នាំគ្នាប្រមូលផ្ដុំគ្នាតវ៉ានៅខាងមុខក្រុមហ៊ុន Nagavel នៅថ្ងៃទី4ខែឧសភាដោយនាំគ្នាវាយស្គរក្រុមត្រែអ្នកខ្លះលើកបដាស្រ័យទៀមទាឲ្យថៅកែក្រុមហ៊ុនមួយនេះគ្រប់សិទ្ធិការងារនិងជំរុញរដ្ឋាភិបាលអនុវត្តច្បាប់ឲ្យមានតម្លាភាពកុំលំអៀងទៅរកអ្នកមានលុយគឧតកោ Nagavel លោកស្រីមុំសវត្ថិនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី4ខែឧសភាថាលោកស្រីមិនផ្អាកធ្វើកតកម្មឡើយប្រសិនបើរដ្ឋាភិបាលនិងថៅកែក្រុមហ៊ុនមិនព្រមចេញមុខដោះស្រាយវិវាទឲ្យក្រុមគឧតកោទេនោះលោកស្រីយល់ថារដ្ឋាភិបាលកំពុងបង្ហាញអំពីការរំលោភសិទ្ធិមនុស្សនិងការការពារផលប្រយោជន៍ឲ្យអ្នកមានលុយដោយការកាត់ទោសឲ្យកញ្ញាឈឹមស៊ីធនិងសមាជិកសហជីពឲ្យជាប់ពន្ធនាគារសូមឲ្យគាត់ដោះស្រាយបញ្ចប់ស្ដារមកមាត់ឡើងវិញទៅព្រោះការណាដែលយើងដោះស្រាយបញ្ចប់បញ្ហាគឺកម្មកបានយុតិធម៌នោះរបាយការណ៍ដែលយើងប្រោនឲ្យគេនោះគឺវាពិតៗអញ្ចឹងមានអីត្រូវខ្វាច់ក្នុងការដែលបានមុខមាត់មកវិញទេចាអញ្ចឹងឧទាហរណ៍ថារឿងមិនជាប់កាំងបើសិនជាយើងចង់បានមុខមាត់យើងមកវិញយើងត្រូវដោះស្រាយអាបញ្ហាដែលជាប់កាំងនឹងដូចជាករណីជីវិតនៅណាដាវើនោះត្រូវដោះស្រាយចេញនោះពិភពលោកគេនឹងទទួលស្គាល់យើងវិញឯថាប្រទេសយើងនេះជាប្រទេសដែលអនុវត្តច្បាប់ធម្មត្រូវកាលពីថ្ងៃទី3ខែឧសភាតុលាការកំពូលបានផ្ដន់ទោសឲ្យមានអ្នកនាំសហជីពនិងសមាជិកចំនួន9នាក់ជាប់ពន្ធនាគារទាំងអយុត្តិធម៌ក្រោយពេលពួកគាត់ចេញតវ៉ាទាមទារអត្ថប្រយោជន៍ឲ្យកម្មករនៅកន្លែងធ្វើការក្នុងនោះតុលាការកំពូលបានសម្រេចឲ្យកញ្ញាឈឹមស៊ីធជាប់ពន្ធនាគារចំនួន2ឆ្នាំដដែលនិងសមាជិកសហជីពចំនួន5នាក់ទៀតដែលកំពុងរស់នៅក្រៅឃុំបណ្ដោះអាសន្នឲ្យជាប់ពន្ធនាគារចំនួន1ឆ្នាំ8ខែហើយអាចប្រឈមទៅនឹងការចាប់ដាក់ពន្ធនាគារឡើងវិញក្រៅពីនេះសមាជិកសហជីពចំនួន3រូបទៀតត្រូវបានតុលាការសម្រេចឲ្យជាប់ពន្ធនាគារចំនួន1ឆ្នាំដែរក៏ប៉ុន្តែត្រូវបានព្យួរទោសវិទ្យុអាស៊ីសេរីមិនទាន់អាចតាក់ទងអ្នកនាំពាក្យក្រសួងការងារលោកកតាអូននិងប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាដើម្បីសុំការបកស្រាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី4ខែឧសភាតែទន្ទឹមនឹងបញ្ហានេះប្រធានគ្រប់គ្រងកម្មវិធីការងារនៃអង្គការសង្ត្រាល់លោកខុនថារ៉ូមានប្រសាសន៍ថាការយកប្រព័ន្ធតុលាការដើម្បីដាក់សម្ពាធទៅលើថ្នាក់ដឹកនាំសហជីពនិងសមាជិកសហជីពនេះមិនមែនជាដំណោះស្រាយសមរម្យសម្រាប់ពួកគាត់ឡើយផ្ទុយទៅវិញលោកថារូបភាពនេះនឹងធ្វើឲ្យមានការរំលោភសិទ្ធិការងារកាន់តែធ្ងន់ធ្ងរនៅកម្ពុជាជារឿងមួយដែលយើងមើលឃើញថានៅក្នុងសង្គមយើងដែលមានគោលការណ៍នៅក្នុងការលើកកម្ពស់សិទ្ធិមនុស្សនេះមិនត្រូវបានឆ្លើយតបនៅពេលដែលកម្មករយុវជនដែលគាត់គាត់ប្រើប្រាស់សិទ្ធិជាមូលដ្ឋានរបស់ពួកគាត់គាត់ប្រឈមទៅនឹងបញ្ហាទាំងអស់នោះវាគឺជារឿងមួយដែលពិបាកទទួលយកណាស់ហើយករណីនេះវាបង្ហាញអំពីការដែលអសមត្ថភាពនៃយន្តការនៅក្នុងការដោះស្រាយវិវាទដែលបញ្ហានេះវាពាក់ព័ន្ធទៅនឹងសិទ្ធិសេរីភាពផ្នែកសហជីពហើយនិងសិទ្ធិសេរីភាពរបស់កម្មករយុវជនកាលពីថ្ងៃទី3ខែឧសភាឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍បង្ហាញពីក្តីព្រួយបារម្ភជុំវិញការដែលតុលាការកំពូលតម្កល់ការចោទប្រកាន់កញ្ញាឈឹមស៊ីធពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋឬរំខានដល់សណ្តាប់ធ្នាប់សង្គមអ្នកនាំពាក្យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោក Jeremy Lawrence បានអំពាវនាវដល់អាជ្ញាធរកម្ពុជាឲ្យទម្លាក់ចោលរាល់ការចោទប្រកាន់ទៅលើក្រុមគឧតកោ Nagavel និងជំរុញរដ្ឋាភិបាលកម្ពុជាធានាឲ្យបានពេញលេញនៅកិច្ចការពារសិទ្ធិមនុស្សដែលខ្លួនបានទទួលស្គាល់តាមច្បាប់អន្តរជាតិហើយនឹងបង្កើតបរិយាកាសដែលមនុស្សគ្រប់គ្នាអាចអនុវត្តសិទ្ធិរបស់ខ្លួនបានដោយសេរីលើកពីនេះកាលពីថ្ងៃទី18មេសារដ្ឋាភិបាលស៊ុយអែតបានប្រកាសប្រគល់ពានរង្វាន់អន្តរជាតិ The Pearl Anger Prize ឆ្នាំ2024ដល់កញ្ញាឈឹមស៊ីធចំពោះវីរភាពរបស់កញ្ញាដែលបានការពារសិទ្ធិការងារនិងការរងទុក្ខបុកម្នេញពីសំណាក់រដ្ឋាភិបាលនិងក្រុមហ៊ុនបនលបៃ Nagavel ធ្វើឲ្យតែក្រុមគឧតកោ Nagavel មួយចំនួនអាចប្រឈមទៅនឹងការចោទពន្ធនាគារឡើងវិញយ៉ាងណាក្តីក៏ពួកគាត់នៅតែក្រានណាលទាមទារតវ៉ាឲ្យថៅកែគ្រប់សិទ្ធិការងារនិងជំរុញរដ្ឋាភិបាលដោះលែងកញ្ញាឈឹមស៊ីធឲ្យមានសេរីភាពឡើងវិញដោយអត់លក្ខខណ្ឌ
ខ្ញុំយ៉ងច័ន្ទតារាវត្តឈូអាស៊ីសេរី Washington បាទលោកនាយកញ្ញាជាទីមេត្រីសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនិងស្ថាបនិកអង្គការអភិសិទ្ធិមើលថែក្មេងកំព្រានិងជនរងគ្រោះហៅករណីរំលោភបូកលើក្មេងស្រីរបស់គាត់អាយុ15ឆ្នាំថាជារឿងអមនុស្សធម៌និងប្រិយផ្សៃបាទការលើកឡើងនេះបន្ទាប់ពីតុលាការខេត្តសៀមរាបអះអាងថាកំពុងស្រាវជ្រាវជាមួយនឹងសមត្ថកិច្ចដើម្បីកំណត់អត្តសញ្ញាណជនទាំងនោះនិងចាត់វិធានការតាមផ្លូវច្បាប់បាទយើងប្រកូលនាទីនេះជូនដល់កញ្ញាខានលក្ខណារាយការណ៍អំពីរឿងនេះជូនលោកដានៀងដូចតទៅសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សស្នើឲ្យតុលាការនិងសមត្ថកិច្ចពន្យល់ការស៊ើបអង្កេតស្វែងរកចាប់ខ្លួនជនប្រព្រឹត្តមកអនុវត្តទោសតាមច្បាប់ឲ្យខន្តីបានដើម្បីផ្ដល់យុត្តិធម៌ដល់ក្មេងស្រីរងគ្រោះនិងគ្រួសារការទាមទារនេះគឺបន្ទាប់ពីក្មេងស្រីអាយុ15ឆ្នាំរស់នៅខេត្តសៀមរាបត្រូវបានមនុស្សប្រមាណ20នាក់រំលោភបោកកាលពីអំឡុងខែមេសាឆ្នាំ2024គណៈតុលាការខេត្តសៀមរាបបានឃុំខ្លួនឪពុកបង្កើតក្មេងស្រីរងគ្រោះនៅពន្ធនាគារពាក់ព័ន្ធនឹងរឿងប្រអំពើហិង្សាតាមបណ្ដឹងរបស់ជនសង្ស័យដែលបានរំលោភកូនរបស់គាត់ស្ថាបនិកអង្គការអាវិសិតមើលថែទាំក្មេងកំព្រានិងជនរងគ្រោះអ្នកស្រីមុំសមាលីប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី4ខែឧសភាថាយុត្តិធម៌ត្រូវតែមានសម្រាប់គ្រួសារជនរងគ្រោះយុត្តិធម៌ត្រូវតែមានដល់គ្រួសារជនរងគ្រោះហើយនេះមិនមែនលើកទី1ទេអង្គការយើងធ្វើការជាមួយខាងក្រមការងារគឺយើងតែងទទួលបានយុត្តិធម៌នាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី4ខែឧសភាដោយចាត់ទុកករណីនេះថាជារឿងខុសខើនិងអមនុស្សធម៌លោកថាការប្រើអំពើហិង្សារបស់ឪពុកក្មេងស្រីរងគ្រោះទៅលើជនបង្កគឺកើតឡើងដោយសារការឈឺចាប់និងការទុកកំហឹងពំបានចំពោះការរំលោភបំពានលើកូនស្រីរបស់ខ្លួនគួរតែអនុញ្ញាតឲ្យនៅក្រៅឃុំបណ្ដោះអាសន្នតាំងពីដើមមិនគួរធ្វើការឃុំខ្លួនគាត់រហូតដល់មានការរងនៅអំពើអយុត្តិធម៌ពីត្រួតបណ្ដេញថាកូនរបស់គាត់រងនៅអំពើអយុត្តិធម៌ដោយការរំលោភសេពធនធ្វើបោកហើយគាត់រងគ្រោះដោយសារតែអណិតអាសូរកូនហើយទប់កំហឹងមិនបានហើយក៏ប្រើប្រាស់នៅអំពើហិង្សាទៅលើជនដែលបង្កលោកអំសំអាតថាករណីនេះត្រូវបានមហាជនមើលឃើញគឺជារឿងអយុត្តិធម៌សម្រាប់ឪពុកក្មេងស្រីរងគ្រោះពីព្រោះកូនស្រីរបស់គាត់ត្រូវបានមនុស្សមួយក្រុមរំលោភបោកហើយឪពុកត្រូវជាប់គុកទៀតការឃុំខ្លួនគាត់ដោយសារតែការជួយនឹងការទប់កំហឹងនៃការរងគ្រោះរបស់កូនមិនបានតែវាជាបាត់ដំណឹងមួយឆ្នាំទៅទៀតនឹងហើយដែលនាំឲ្យមានការរងការរិះគន់ច្រើនបាទអញ្ចឹងនេះជាបទពិសោធន៍ជាមេរៀនសម្រាប់ថ្ងៃក្រោយទៅលើសាលាដំបូងក៏ដូចជាតុលាការផងដែរឲ្យពិនិត្យនិងពិចារណាឲ្យបានដិតដល់ទៅលើបញ្ហាទាំងអស់នេះវត្តឈូអេស៊ីសេរីនៅថ្ងៃទី4ខែឧសភាបានតាក់ទងទៅអ្នកនាំពាក្យសាលាដំបូងខេត្តសៀមរាបលោកយិនស្រាងដើម្បីសុំការអធិប្បាយបន្ថែមចំពោះរឿងនេះដោយទូរស័ព្ទចូលគ្មានអ្នកទទួលកាលពីថ្ងៃទី3ខែឧសភាស្ថាបនិកអង្គការអភិសិទ្ធិមើលថែទាំក្មេងកំព្រានិងជនរងគ្រោះអ្នកស្រីមុំសមាលីបានបង្ហោះសារនៅលើទំព័រ Facebook របស់អ្នកស្រីថាក្មេងស្រីអាយុ15ឆ្នាំត្រូវបានរំលោភបោករហូតដល់មនុស្ស20នាក់យ៉ាងប្រិយផ្សៃអ្នកស្រីថាពេលសមត្ថកិច្ចចាប់ខ្លួនជនល្មើសឪពុកបង្កើតក្មេងស្រីក៏បានវាយទៅលើជនបង្កហើយពេលនេះឪពុកត្រូវជាប់គុកដោយសារតែការប្រើអំពើហិង្សាព្រោះតែខឹងពេកក្រោយពីមានប្រតិកម្មនេះក្រសួងយុតិធម៌កាលពីថ្ងៃទី3ខែឧសភាបានណែនាំឲ្យតុលាការខេត្តសៀមរាបដោះលែងឪពុកក្មេងស្រីរងគ្រោះវិញដោយថាការប្រើអំពើហិង្សារបស់ឪពុកក្មេងស្រីរងគ្រោះបណ្តាលមកពីទុកកំហឹងមិនបានចំពោះករណីរំលោភបំពានខាងផ្លូវភេទជាក្រុមលើកូនស្រីរបស់ខ្លួនភ្លាមភ្លាមក្រោយពីមានការបញ្ជានេះនៅថ្ងៃទី3ខែឧសភាដដែលតុលាការខេត្តសៀមរាបបានសម្រេចដោះលែងឪពុកក្មេងស្រីរងគ្រោះវិញសេចក្តីប្រកាសព័ត៌មានរបស់តុលាការខេត្តសៀមរាបបានដឹងថាសំណុំរឿងប្រមទានករណីរំលោភបោកលើក្មេងស្រីអាយុ15ឆ្នាំគឺមានជនសង្ស័យចំនួន15នាក់ក្នុងនោះឃាត់ខ្លួនបានមនុស្ស6នាក់និងប៉ាពួកព្រមទាំងបានចោទប្រកាន់ពីបទរំលោភសេពសន្ថវៈមានស្ថានទម្ងន់ទោសដែលប្រព្រឹត្តនៅទីតាំង3កន្លែងផ្សេងគ្នាចន្លោះពីថ្ងៃទី15ដល់ថ្ងៃទី17ខែមេសានាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតស្នើទៅតុលាការនិងសមត្ថកិច្ចខេត្តសៀមរាបឲ្យពន្យល់នីតិវិធីស៊ើបអង្កេតស្វែងរកចាប់ខ្លួនជនបង្កមកអនុវត្តទោសតាមច្បាប់ឲ្យបានដាច់ខាតពីព្រោះរឿងនេះគឺជាបទល្មើសប្រមទានធ្ងន់ធ្ងរមិនអាចលើកលែងឲ្យបាន
ដើម្បីផ្ដល់យុត្តិធម៌ដល់ក្មេងស្រីរងគ្រោះនិងគ្រួសារខ្ញុំខណ្ឌលក្ខណាវុធ្យុអសីសេរី